ជំរាបសួរលោកលោកស្រីនិងកញ្ញាដែលកំពុងស្ដាប់កម្មវិធីផ្សាយព័ត៌មានរយៈពេល1ម៉ោងរបស់វត្តជប់យោននាថ្ងៃត្រង់ថ្ងៃទី21ខែមករានេះដែលផ្សាយចេញពីរាជធានីភ្នំពេញនិងព្រះកង 105.5 105ពីចុចប្រាំផ្សាយបន្តទៅកាន់ខេត្តព្រះសីហនុនិងប៉ែតសិបប្រាំបី FM ផ្សាយបន្តទៅកាន់ខេត្តបាត់ដំបងនិងខេត្តសៀមរាបខ្ញុំក៏សូមគោរពនិងជំរាបសួរលោកអ្នកដែលកំពុងស្ដាប់តាមរយៈអាកាសហត្ថពលរបស់វត្តជប់យោផងដែរលោកលោកស្
ដែលបានបញ្ចប់ការសិក្សាផ្នែកច្បាប់អន្តរជាតិនៅសាកលវិទ្យាល័យរដ្ឋបាលអាមេរិកនៅខែមីនាឆ្នាំ2017ដោយបំណុលកម្ពុជាជំពាក់អាមេរិកក្នុងសម័យលន់នល់ទូតអាមេរិកប្រចាំកម្ពុជាថាលោកជាវិជាគឺជាសំឡេងដ៏ប៉ិតប្រកបរបស់កម្មករកម្មការនីលោកវិជាបណ្ឌិតបេអារីឈិនបន្តអំពាវនាវឲ្យបញ្ឈប់ចាក់វ៉ាក់សាំង គណៈកម្មាធិការអចិន្ត្រៃយ៍រដ្ឋសភាបានបើកកិច្ចប្រជុំនៅថ្ងៃច័ន្ទទី23ខែមករានេះដើម្បីពិនិត្យលើការស្នើសុំធ្វើវិសោធនកម្មបទបញ្ជាផ្ទៃក្នុងមាត្រា 38 ថ្មី៣ចែងអំពីប្រធានក្រុមមតិភេតិចនិងភិជាច្រើនរដ្ឋសភាក្រោយបញ្ចប់កិច្ចប្រជុំគណៈកម្មាធិការអចិន្ត្រៃយ៍រដ្ឋសភាបានធ្វើសេចក្តីសម្រេចរំលាយចោលដំណែងប្រធានក្រុមមតិភេតិចនិងភិជាច្រើនរបស់គណៈបកសង្គ្រោះជាតិនិងគណៈបកប្រជាជនកម្ពុជាហើយការសម្រេចនេះខាងគណៈបកសង្គ្រោះជាតិសម្ដែងនៃការសោកស្ដាយខណៈគណៈបកប្រជាជនកម្ពុជាគាំទ្រលោកអសេននិងកញ្ញានឹងបានជ្រាបព័ត៌មាននេះលម្អិតនៅក្នុងនីតិហេតុការណ
tiếng pí đại nghĩa một này dễ ông pí cana pạ từ bằng cát cai cứ cana pạ dục chôn campuchia đại được nom đại lục bạch rõ krong nương ruộng bên châu khné chim muôn nương cana pạ thay mây ra bao lục nhai văn thon đại bản bài tranh pí cana pạ sầm bốc mồm hai bờ tù bay chim miên sầm sập phe bản thái khnông chua cana pạ có khnông chua cana pạ có đói có lục bạch rõ nơi tai mình tôn ai áng pí prachi prayip phe pí nẹt cầm tro ban lai đại rồng păng lơ ca sầm rách ra bao bờ ruột sầm đập kim chăn chải គណៈបកមហាសាមគ្គីជាតិខ្មែររបស់លោកញ៉ែមវ៉ាន់ថនដែលបែកចេញពីគណៈបកសម្បុកឃុំសង្គមប្រជាធិបតេយ្យក្រុងនឹងចូលរួមជីវភាពនយោបាយជាមួយគណៈបកយុវជនកម្ពុជារបស់លោកពេជ្រស្រស់នៅរយៈពេល4ថ្ងៃខាងមុខនេះដើម្បីពង្រឹងរចនាសម្ព័ន្ធថ្នាក់ក្រោមជាតិសម្រាប់ត្រៀមខ្លួនប្រកួតប្រជែងការបោះឆ្នោតនៅឆ្នាំ2017និង2018ខាងមុខលោកពេជ្រស្រស់បានប្រាប់ទៅជួយយោនៅរសៀលថ្ងៃទី21ខែមករាឆ្នាំ2017នេះថា បន្ទាប់ពីការជួបជុំគ្នាកាលពីព្រឹកមិញនេះគណៈបកទាំងពីរក្រុមនឹងរួមបញ្ចូលគ្នាជាផ្លូវការនៅថ្ងៃទី27ខែមករាឆ្នាំ2017ការរួបរួមជាមួយសមាជិកពីគណៈបករបស់លោកញ៉ែមវ៉ាន់ថនគឺនឹងត្រូវធ្វើឡើងក្រោមរូបភាពជាគណៈបកយុវជនកម្ពុជា ការរួមរួមរបស់ប្រជាជនកម្ពុជាយើងបាទបើទោះបីជាមានការច្របាច់បញ្ចូលនៅសមាជិកភាពបន្ថែមក៏លោកពេជ្រស្រស់នៅតែមិនទាន់អាចអះអាងអំពីប្រជាប្រិយភាពអ្នកគ្រប់គ្រងគណៈបករបស់លោកបានឡើយដោយប្រធានគណៈបកថ្មីរូបនេះបញ្ជាក់ថាការគ្រប់គ្រងគឺអាស្រ័យទៅលើប្រជាពលរដ្ឋថាតើចង់បានមេដឹកនាំចាស់ឬចង់បានមេដឹកនាំក្មេងដែលនាំមកនៅគំនិតឆ្នៃប្រឌិតថ្មី បច្ចុប្បន្នសមាជិកភាពដែលឈើឈ្មោះថ្នាក់ឃុំសង្កាត់របស់គណៈបកយុវជនកម្ពុជាគឺមានតែនៅខេត្តត្បូងឃ្មុំមួយប៉ុណ្ណោះដែលមានតំណាងអ្នកឈើឈ្មោះចំនួន 55 ឃុំតែយ៉ាងណាដោយសារគណៈបកមហាសាមគ្គីជាតិខ្មែរមានសមាជិកភាពនៅក្នុងខេត្តតាកែវនិងខេត្តកំពង់ស្ពឺស្រាប់បន្ទាប់ពីការរួបរួមរវាងគណៈបកទាំងពីរគេគ្រោងនឹងរៀបចំអ្នកឈើឈ្មោះបេក្ខជនមេឃុំនៅខេត្តទាំងពីរនេះបន្ថែមទៀត សូមជម្រាបថានៅដើមឆ្នាំ2017នេះជាគូទី2ហើយដែលគណៈបកនយោបាយតូចតូចបានព្យាយាមស្វែងរកដៃគូដើម្បីចងសម្ព័ន្ធភាពជាមួយគ្នាសម្រាប់ការចូលរួមប្រកួតប្រជែងការបោះឆ្នោតឆ្នាំ2017និងឆ្នាំ2018តួយ៉ាងកាលពីថ្ងៃទី15ខែមករាថ្មីៗនេះគណៈបកខ្មែររួមរួមជាតិដែលមានលោកញឹកប៊ុនឆៃជាថ្នាក់ដឹកនាំបានសម្រេចចងសម្ព័ន្ធជាមួយគណៈបកយុតិធម៌ជាតិខ្មែរ របស់លោកហ៊ានរិទ្ធីដែលជាអតីតមន្ត្រីគណៈបកសម្បុកឃុំសង្គមប្រជាធិបតេយ្យ
ព័ត៌មានក្នុងប្រទេសព្រឹត្តិការណ៍ជុំវិញពិភពលោកសូមស្ដាប់វិទ្យុ VAYO FM លោកលោកស្រីនិងកញ្ញានៅព្រឹកថ្ងៃទី 24 ខែមករានេះប្រមុខរដ្ឋាភិបាលកម្ពុជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានអនុញ្ញាតឲ្យលោកសាឡឺមសៃគុំម៉ាស៊ីតរដ្ឋមន្ត្រីការបរទេសឡាវចូលជួបសម្ដែងការគួសមនិងសំណេះសំណាលការងារនៅវិមានរដ្ឋសភាកម្ពុជាសូមបញ្ជាក់ថាលោករដ្ឋមន្ត្រីក្រសួងការបរទេសឡាវបានធ្វើដំណើរមកដល់ប្រទេសកម្ពុជាកាលពីរសៀលម្សិលមិញដើម្បីបំពេញទស្សនកិច្ចរយៈពេល 3 ថ្ងៃក្នុងដំណើរទស្សនកិច្ចនេះលោកសាឡឺមសៃគុំម៉ាស៊ីតនឹងចូលក្រាបបង្គំគាល់ព្រះមហាក្សត្រខ្មែរចូលជួបសំណេះសំណាលការងារជាមួយរដ្ឋមន្ត្រីក្រសួងការបរទេសកម្ពុជាព្រមទាំងចុះហត្ថលេខាលើកិច្ចប្រជុំស្ដីពីបញ្ហាព្រំដែនរវាងកម្ពុជាឡាវផងដែរ ស្ថានទូតសហរដ្ឋអាមេរិកប្រចាំនៅប្រទេសកម្ពុជាបានចេញសេចក្តីថ្លែងការណ៍រំលឹកពីការស្លាប់របស់លោកជីវវិជាដែលជាអតីតប្រធានសហជីពសេរីកម្មករកម្ពុជានៅក្នុងសេចក្តីថ្លែងការណ៍លើកឡើងថាលោកជីវវិជាគឺជាសំឡេងដ៏ពិតប្រាកដរបស់កម្មករកម្មការិនីកម្ពុជារីកាជូនព័ត៌មាននេះដោយអឿនភេរា ខ្ញុំបានស្គាល់លោកជីវវិជាយ៉ាងច្បាស់នៅពេលដែលខ្ញុំធ្វើការនៅក្នុងស្ថានទូតអាមេរិកពីឆ្នាំ 1997 ដល់ឆ្នាំ 1999 នៅពេលនោះខ្ញុំគឺជាមន្ត្រីទទួលបន្ទុកបញ្ហាការងារនិងសេដ្ឋកិច្ចហើយលោកជីវវិជាគឺជាប្រធានសហជីពសេរីនេះជាអ្វីដែលអយ្យកអរជទូតអាមេរិកប្រចាំនៅកម្ពុជាលោកវិលៀមហ៊ីតបានលើកឡើងនៅក្នុងសេចក្តីថ្លែងការណ៍របស់ខ្លួនសេចក្តីថ្លែងការណ៍ដែលបានផ្សព្វផ្សាយនៅលើទំព័រ Facebook ស្ថានទូតអាមេរិកប្រចាំនៅកម្ពុជានៅថ្ងៃទី 23 ខែមករាឲ្យដឹងថាលោកវិលៀមហ៊ីតបានជួបជាញឹកញាប់ជាមួយលោកជីវវិជា ដើម្បីពិភាក្សាអំពីការអភិវឌ្ឍនៃសហជីពនៅក្នុងប្រទេសកម្ពុជាហើយអ្នកទាំងពីរមិនបានយល់ស្របគ្នាលើគ្រប់បញ្ហានោះទេប៉ុន្តែលោកវីលៀមហ៊ីតតែងតែជឿជាក់ថាលោកជីវវិជាគឺជាសំឡេងដ៏ពិតប្រាកដរបស់កម្មករកម្មការិនីកម្ពុជាអាយកអរជទូតអឺរ៉ុបនេះបញ្ជាក់បន្ថែមថាលោកមានចិត្តរីករាយដោយស្ថានភាពនៃកម្មករកាត់ដេរនៅកម្ពុជាមានភាពប្រសើរឡើងច្រើនតាំងពីទសវត្សរ៍ឆ្នាំ 1980 កែសិបមកដោយសារការខិតខំប្រឹងប្រែងរបស់រដ្ឋាភិបាលម្ចាស់រោងចក្រនិងការខិតខំប្រឹងប្រែងរបស់ពលរដ្ឋដែលមានការបដិញ្ញាចិត្តខ្ពស់ដូចជាលោកជីវវិជាជាមួយគ្នានេះលោកវីលៀមហ៊ីតបានសម្ដែងការក្រៀមក្រំជាខ្លាំងនៅពេលលើកថាលោកជីវវិជាត្រូវបានឃាតករបាញ់សម្លាប់នៅឆ្នាំ 2004ហើយលោកសូមបន់ស្រន់ឲ្យលោកជីវវិជានិងគ្រួសារមានសន្តិភាពជាសះស្បើយនិងទទួលបានយុត្តិធម៌ គូរំលឹកថាលោកជីវវិជាអតីតប្រធានសហជីពសេរីកម្មករកម្ពុជាត្រូវបានឃាតករបាញ់សម្លាប់នៅតូបលូកាសាជិតវត្តលង្កាក្រុងភ្នំពេញកាលពីព្រឹកថ្ងៃទី 22 ខែមករាឆ្នាំ 2014ក្នុងពេលដែលប្រទេសកម្ពុជាកំពុងជួបវិបត្តិនយោបាយក្រោយការបោះឆ្នោតឆ្នាំ 2003 អរិយាពេលដល់3ឆ្នាំកន្លងផុតទៅពលិយុទ្ធធម៌មិនទាន់មានឡើយក្នុងសំណុំរឿងខិតកម្មដល់កក្រាកនេះគណៈដឹកនាំគ្រួសារលោកជីវវិជាថ្លែងអស់ជំនឿលើរដ្ឋាភិបាលបច្ចុប្បន្ន មិនតន្តណាឆ្ងាយពីព័ត៌មានដែលចេញពីស្ថានទូតបរទេសប្រចាំនៅកម្ពុជានៅឡើយទេតំណាងស្ថានទូតប្រចាំនៅកម្ពុជាចំនួន 3 គឺស្ថានទូតអាល្លឺម៉ង់អាមេរិកនិងអង់គ្លេសបានស្នើដល់អគ្គនាយកដ្ឋានអន្តរប្រវេសន៍និងសមាជិកពាក់ព័ន្ធជួយផ្ដល់កិច្ចការពារនិងផ្ដល់ជូនស្ថានទូតឲ្យបានទាន់ពេលវេលានៅព័ត៌មាននេះដែលបានកើតមានចំពោះពលរដ្ឋរបស់ខ្លួនដើម្បីស្ថានទូតមានវិធានការទាន់ពេលវេលាការសំណូមពរនេះគឺធ្វើឡើងក្នុងកិច្ចពិភាក្សាការងារជាមួយនឹងលោកសុកផលដែលជាអគ្គនាយកដ្ឋានអន្តរប្រវេសន៍ កាលពីពេលថ្មីៗនេះដើម្បីធ្វើការផ្លាស់ប្តូរព័ត៌មាននិងកិច្ចសហប្រតិបត្តិការលើការងារគ្រប់គ្រងអន្តរប្រវេសន៍ការអភិវឌ្ឍថ្មីនៃដំណើរការធ្វើមេតភូមិនិវត្តន៍សន្តោមេតភូមិនិវត្តន៍ពលរដ្ឋកម្ពុជាពីសហរដ្ឋអាមេរិកនិងការគ្រប់គ្រងផ្ដល់កិច្ចការពារដល់ពលរដ្ឋរបស់ខ្លួនដែលមានវត្តមាននៅក្នុងប្រទេសកម្ពុជា នៅពីបំណុលដែលកម្ពុជាជំពាក់អាមេរិកនៅក្នុងសម័យលន់នល់វិញម្ដងលោកហ៊ុនសែនបានចោទសហរដ្ឋអាមេរិកថាជាអ្នកជំរុញឲ្យមានការធ្វើរដ្ឋប្រហារទម្លាក់សម្ដេចព្រះនរោត្តមសីហនុដែលបង្កឲ្យមានសង្គ្រាមស៊ីវិលកើតឡើងហើយបំណុលដែលកម្ពុជាជំពាក់អាមេរិកគឺជាបំណុលដែលលោកលន់នល់ខ្ចីដើម្បីផ្គត់ផ្គង់ក្នុងសង្គ្រាមដូច្នេះលោកហ៊ុនសែននៅតែទទូចឲ្យអាមេរិកលុបបំណុលទាំងនោះចោលខត្តធិរាយការណ៍ព័ត៌មាននេះពុះស
លោកចៅបំណុលដែលកម្ពុជាជំពាក់តាំងពីសម័យសាធារណរដ្ឋខ្មែររបស់លោកសេនាប្រមុខលន់នល់នៅចន្លោះពីឆ្នាំ1970ដល់ឆ្នាំ 1975 បំណុលដែលកម្ពុជាជំពាក់សហរដ្ឋអាមេរិកបើគិតដល់ពេលនេះទាំងការទាំងដើមមានរហូតដល់ជាង 300 លានដុល្លារ
ការស្នើចុងក្រោយពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនធ្វើឡើងក្នុងពេលលោកចូលរួមប្រជុំវេទិកាសេដ្ឋកិច្ចពិភពលោកនៅទីក្រុងដាវូសប្រទេសស្វីសកាលពីពេលថ្មីៗនេះ បតាមការលើកឡើងរបស់លោកហ៊ុនសែនថាបំណុលដែលកម្ពុជាជំពាក់សហរដ្ឋអាមេរិកគឺជាបំណុលដែលលោកលន់នល់ខ្ចីដើម្បីផ្គត់ផ្គង់ក្នុងសង្គ្រាមក្រោយពេលដែលលោកសេនាប្រមុខលន់នល់ធ្វើរដ្ឋប្រហារទម្លាក់សម្ដេចព្រះនរោត្តមសីហនុនៅទសវត្សឆ្នាំ1970បញ្ហានេះលោកហ៊ុនសែនបានចោទសហរដ្ឋអាមេរិកថាជាអ្នកជំរុញឲ្យមានការធ្វើរដ្ឋប្រហារទម្លាក់សម្ដេចនរោត្តមសីហនុចេញពីអំណាចនាពេលនោះ លោកថាបើមិនមានការទម្លាក់សម្ដេចនរោត្តមសីហនុទេពួកខ្មែរក្រហមក៏គ្មានឱកាសឡើងកាន់អំណាចហើយឈានដល់ការកាប់សម្លាប់ប្រជាពលរដ្ឋខ្មែរនិងធ្វើឲ្យកម្ពុជាធ្លាក់ក្នុងសង្គ្រាមស៊ីវិលជាច្រើនឆ្នាំបន្ទាប់មកនោះដែរផ្ដើមចេញពីមូលហេតុទាំងនេះលោកហ៊ុនសែនបានស្នើឲ្យរដ្ឋាភិបាលសហរដ្ឋអាមេរិកពិសេសប្រធានាធិបតីថ្មីសហរដ្ឋអាមេរិកគឺលោកដូណាល់ត្រាំ ពិចារណាលុបចោលបំណុលទាំងនោះហើយលោកថែមទាំងបានទៀមទាឲ្យសហរដ្ឋអាមេរិកទទួលខុសត្រូវផ្ដល់ជំនួយដល់កម្ពុជាសម្រាប់បំរើដល់ការដោះមីននិងគ្រាប់បន្ទាន់ផ្ទុះដែលបានបន្សល់ទុកតាំងពីសម័យនោះមកផងដែរឆ្លើយតបនឹងការទៀមទានេះអ្នកនាំពាក្យរងស្ថានទូតសហរដ្ឋអាមេរិកប្រចាំនៅកម្ពុជាលោក David Joseph បញ្ជាក់ប្រាប់ដល់វិទ្យុ AZ សេរីតាមរយៈសារអេឡិចត្រូនិកនៅថ្ងៃទី22មករាថាបញ្ហាបំណុលដែលកម្ពុជាជំពាក់សហរដ្ឋ
ប់រឿងរ៉ាវស្ដាប់វិទ្យុ VAYO FM ងាកមកកោចបោវិញម្ដងបន្ទាប់ពីការជំនុំជម្រះអស់រយៈពេលជាង5ម៉ោងគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានសម្រេចរក្សាទុកឈ្មោះអ្នកបោះឆ្នោតចំនួន368នាក់ឲ្យនៅក្នុងបញ្ជីបោះឆ្នោតដដែលមនុស្សជាង368នាក់បានរងពាក្យបណ្ដឹងពីប្រជាពលរដ្ឋតាមបណ្ដាខេត្តក្រុងមួយចំនួនសង្ស័យថាជាជនជាតិវៀតណាមតែកោចបោអះអាងថាពួកគេមានឯកសារត្រឹមត្រូវតាមផ្លូវច្បាប់ហើយគឹមចិនចៅរាយការណ៍ជូនបន្ថែមឆ្លើយតបនឹងពាក្យបណ្ដឹងរបស់ប្រជាពលរដ្ឋតាមបណ្ដាខេត្តក្រុងនានាដែលបានប្តឹងឲ្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតដែលហៅកាត់ថាកោចបោលុបឈ្មោះអ្នកបោះឆ្នោតមួយចំនួនដែលមានបញ្ហានានាជាពិសេសទាក់ទងទៅនឹងការចាប់ប្រកាន់ថាជាជនជាតិវៀតណាមក្រុមប្រឹក្សាជំនុំជម្រះកើជើបបានសម្រេចរក្សាទុកឈ្មោះទាំង368អ្នកនោះក្នុងបញ្ជីបោះឆ្នោតដដែលការបញ្ជាក់តាមរយៈសេចក្តីប្រកាសព័ត៌មានរបស់កើជើបឲ្យដឹងថាការជំនុំជម្រះតាំងពីរសៀលរហូតដល់ម៉ោង 7:30 នាទីយប់ថ្ងៃទី20ខែមករាបានរកឃើញថាឈ្មោះអ្នកចុះឈ្មោះបោះឆ្នោតទាំង368អ្នកមានលក្ខខណ្ឌគ្រប់គ្រាន់ស្របតាមច្បាប់ដែលកើជើបត្រូវរក្សាទុកក្នុងបញ្ជីបោះឆ្នោតដំបូងដដែលពាក្យបណ្ដឹងទាំង30កើជើបទទួលបានពីប្រជាពលរដ្ឋនៅតាមបណ្ដាខេត្តក្រុងនានារួមមានទីក្រុងភ្នំពេញ9បណ្ដឹងខេត្តព្រៃវែង11បណ្ដឹងខេត្តកំពង់ធំ2បណ្ដឹងខេត្តកំពង់ស្ពឺ1បណ្ដឹងខេត្តពោធិ៍សាត់6បណ្ដឹងនិង1បណ្ដឹងទៀតមកពីខេត្តស្វាយរៀងដែលកើជើបបានបដិសេធចោលយ៉ាងណាកើជើបទុកឱកាសឲ្យប្រជាពលរដ្ឋអាចប្តឹងជំទាស់ទៅក្រមព្រឹក្សាធម្មនុញ្ញក្នុងរយៈពេលមិនឲ្យលើសពី5ថ្ងៃបន្ទាប់ពីកើជើបបានចេញសេចក្តីសម្រេចប្រគល់ជូនបន្តមកចាប់អារម្មណ៍អំពីព័ត៌មានសុខភាពទារកអាយុ21ថ្ងៃបានក្លាយជាជនរងគ្រោះទី5ហើយដែលរងផលប៉ះពាល់ពីវ៉ាក់សាំង BCG ទារកនោះត្រូវបានគេរកឃើញថាមានជំងឺរបេងខួរក្បាលជំងឺរបេងរលាកខួរក្បាលដែលជាដុំបោះរបេងក្នុងនាមជាទីប្រឹក្សាក្រសួងសុខាភិបាលលោកវិជ្ជបណ្ឌិតបេអារិឈ្នើបានអំពាវនាវម្ដងទៀតឲ្យក្រសួងបញ្ឈប់ការចាក់វ៉ាក់សាំង BCG តទៅទៀតសូមស្ដាប់ថាចន្ទធីជាថ្មីម្ដងទៀតលោកវិជ្ជបណ្ឌិតបេអារិឈ្នើប្រធានមន្ទីរពេទ្យគន្ធបុប្ផានិងជាទីប្រឹក្សាក្រសួងសុខាភិបាលបានអំពាវនាវឲ្យក្រសួងសុខាភិបាលបញ្ឈប់ការចាក់វ៉ាក់សាំង BCG ទៀតកម្ពុជាម្ដងហើយម្ដងទៀតរបស់ប្រធានមន្ទីរពេទ្យគន្ធបុប្ផារុនេះធ្វើឡើងបន្ទាប់ពីបានរកឃើញជំងឺរបេងរលាកខួរក្បាលដែលជាដុំបោះរបេងបណ្ដាលឲ្យមានទឹកដក់ក្នុងខួរក្បាលយ៉ាងធំលើទីរុដែលទើបនឹងកើតបាន21ថ្ងៃមកពីខែកណ្ដាលទីរុនោះត្រូវបានរកឃើញថាមានជំងឺរបេងរលាកខួរក្បាលតាមរយៈការពិសោធន៍និងការស្កេនដោយម៉ាស៊ីន MRI និង MRS នៅក្នុងសេចក្តីជូនព័ត៌មានរបស់លោករីឆ្នលបានបញ្ជាក់ថាវ៉ាក់សាំង BCG បានធូររួចហើយប៉ុន្តែជាគ្រោះថ្នាក់កាន់តែខ្លាំងទៅវិញនឹងថាវ៉ាក់សាំងនេះមិនដំណើរការទេ
Vaccine BCG VAYO Coskati, the Jam Bites and Raptop Nogro Bain to Prapra. Rochnet through the bank card Mapay Mutani, Mamin Coskati, Tai Truni, Bantu Vaccine BCG. Through the term card ban Mapay Mutani, Bank Lachi Chun Don Cruti Pram High, like the two wrong pop up poppy Vaccine BCG. Capit Nathan from Baikheim, a cracky battle Kunk of Maji promotion Namania, Minching Mura Bain Cook about Tun Tonga, Dapi Ban and Chus and Cruciver, Rosa Taikomano Bank Chat Vaccine BCG, which high. But time cabin chat pee with Jamal Richinal command at the two of us sang BCG Rich High. Pay me to mirror bank time to miss a few tunes or tune command and bank chat about Sangi. High look bands and bank at a prubarum that starts to mirror bank command and trap bank your jet of that. Pep want and unpine honey can be paid to make a long term look by Arichinal Bampini, I presume, and chop car chat about Sangi. But tired home and up in the time and mean catch short of young nappy, presume so happy band like day. នៅថ្ងៃទី25ខែមករាឆ្នាំ2017លោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងទទួលពានរង្វាន់ប្រធានអូឡាំពិកអន្តរជាតិការទទួលពានរង្វាន់នេះដោយសារតែការយកចិត្តទុកដាក់ឧបត្ថម្ភគ្រប់គ្រងនិងអភិវឌ្ឍវិស័យកីឡានៅកម្ពុជារបស់លោកហ៊ុនសែននាពេលកន្លងមកព័ត៌មានពិតអព្យាក្រឹតនិងប្រកបដោយវិជ្ជាជីវៈមាននៅក្នុងវិទ្យុ VAYO FM ព័ត៌មានអន្តរជាតិ លោក Donald Trump ពិតជាធ្វើតាមការសន្យានោះគឺលោកបានចុះហត្ថលេខាដល់អាមេរិកចេញពីកិច្ចព្រមព្រៀងពាណិជ្ជកម្ម TPP ជាផ្លូវការការប្រកាសនេះដោយចង់សម្លាប់កិច្ចព្រមព្រៀង TPP ខណៈមិនទាន់មានប្រសិទ្ធភាពពេញលេញពេញភេញរាយការណ៍ព័ត៌មាននេះ កាលពីថ្ងៃច័ន្ទទី 23 ខែមករាឆ្នាំ 2017 នេះជាថ្ងៃដើមសប្តាហ៍លោក Donald Trump ចូលបំពេញការងារជាប្រធានាធិបតីអាមេរិកក្រោយស្បត់ចូលកាន់តំណែងកាលពីថ្ងៃទី 20 ខែមករា ចាប់ផ្ដើមដំបូងនៃការងារជាប្រធានាធិបតីលោកដូណាល់ត្រាំបានចុះហត្ថលេខាដល់អាមេរិកចេញពីកិច្ចព្រមព្រៀងពាណិជ្ជកម្មនៃភាពជាដៃគូអន្តរ-Pacific ដែលហៅកាត់ថា TPP ជាផ្លូវការនេះជាការធ្វើតាមសន្យាក្នុងពេលឃោសនាបោះឆ្នោតថាបើសិនលោកជាប់ជាប្រធានាធិបតីអាមេរិកលោកនឹងដកអាមេរិកចេញពីកិច្ចព្រមព្រៀង TPP ដែលលោកចាត់ទុកថាជាអ្នកសម្លាប់ការងារប្រជាជនអាមេរិកនិងធ្វើឲ្យក្រុមហ៊ុនជាច្រើនធ្វើដំណើរចេញពីទឹកដីអាមេរិកធ្វើឲ្យអាមេរិកខាតប្រយោជន៍យ៉ាងច្រើន លោកដូណាល់ត្រាំបាននិយាយថាយើងបានជជែកពីបញ្ហានេះជាយូរមកហើយហើយនេះគឺជារឿងអស្ចារ្យសម្រាប់កម្មករអាមេរិកដែលយើងបានធ្វើវាសូមបញ្ជាក់ថាកិច្ចព្រមព្រៀងពាណិជ្ជកម្ម TPP ប្រតិបត្តិបានឡើងដោយទីក្រុងវ៉ាស៊ីនតោនក្នុងឆ្នាំ2015ក្រៀតដែលអាមេរិកស្ថិតក្រោមការដឹកនាំរបស់លោកបារ៉ាអូបាម៉ាកិច្ចព្រមព្រៀងពាណិជ្ជកម្មនេះមានសមាជិកចុះហត្ថលេខា 12 ប្រទេសគឺអាមេរិកអូស្ត្រាលីប្រ៊ុយណេកាណាដាឈីលីជប៉ុនម៉ាឡេស៊ីមិចស៊ីកនូវែលសេឡង់ប៉េរូសិង្ហបុរីនិងប្រទេសវៀតណាមប្រទេសទាំងអស់រួមបញ្ចូលគ្នាតំណាងឲ្យ 40% នៃសេដ្ឋកិច្ចពិភពលោកកិច្ចព្រមព្រៀងនេះទៀតសោតមិនទាន់មានប្រសិទ្ធភាពពេញលេញទេហើយការប្រកាសដកខ្លួនរបស់អាមេរិកដូចចង់ឲ្យកិច្ចព្រមព្រៀងស្លាប់ទៅវិញ អ្នកនាំពាក្យសេចក្តីវិមានបានបញ្ជាក់ប្រាប់អ្នកសារព័ត៌មាននៅក្នុងសន្និសីទកាសែតថាប្រសិនបើមានផ្លូវដែលអាចប្រយុទ្ធប្រឆាំងក្រុមរដ្ឋអ៊ីស្លាមជាមួយប្រទេសដទៃមិនថាតៃរុស្ស៊ីឬក៏ប្រទេសណាក៏ដោយហើយយើងអាចផ្លាស់ប្តូរផលប្រយោជន៍ជាតិទៅវិញទៅមកនោះច្បាស់ណាស់អាមេរិកនឹងធ្វើជំហររបស់រដ្ឋាភិបាលថ្មីអាមេរិកបែបនេះខុសប្លែកពីរដ្ឋាភិបាលអាណត្តិមុនដឹកនាំដោយលោកបារ៉ាអូបាម៉ាដែលប
ដោយសារតែការប្រយុទ្ធរបស់អាសាទបានបញ្ជាក់ការផ្គត់ផ្គង់ទាំងសពាវុធនិងការវឹកហាត់ដើម្បីប្រយុទ្ធជាមួយក្រុមរដ្ឋអ៊ីស្លាមហើយមូលហេតុដែលអាមេរិកមិនសហការនឹងរដ្ឋាភិបាលស៊ីរីដោយសារចង់ឲ្យប្រធានាធិបតីស៊ីរីលោកបាសាអាល់អាសាទចុះចេញពីតំណែងនិងចាប់ថាលោកអាសាទគ្មានសមត្ថភាពដឹកនាំស៊ីរីទេលោកអាសាទជាអ្នកធ្វើឲ្យមានសង្គ្រាមនៅស៊ីរី ប្រធានាធិបតីស្ដីទីកូរ៉េខាងត្បូងលោកវ៉ាងឈូអានបាននិយាយនៅថ្ងៃទី23ខែមករាថាការដាក់ពង្រាយប្រព័ន្ធការពារមីស៊ីលអាមេរិកនៅកូរ៉េខាងត្បូងមិនអាចពន្យាពេលបានឡើយខណៈកំពុងប្រឈមនឹងការកើនឡើងការគម្រាមកំហែងនុយក្លេអ៊ែរពីកូរ៉េខាងជើងផែនការដាក់ពង្រាយនេះគឺបើទោះបីសំទោសផែនការដាក់ពង្រាយនេះបើទោះបីជាត្រូវចិនជំទាស់ក៏ដោយចុះក៏មិនអាចបង្អែបង្អង់ទៀតទេលោកថាពេលនេះមិនមែនជាពេលជជែកពីការព្យាយាមដោះស្រាយបញ្
ញ៉ាតតទៅទៀតនេះលោកអ្នកនាងបានស្ដាប់នីតិហេតុការណ៍សំខាន់លើកឡើងអំពីដំណែងប្រធានសភាភាគតិចនិងភាគច្រើននឹងត្រូវរំលាយចោលបន្ទាប់មកគឺជានីតិស្វែងយល់ពីច្បាប់ស្ដីពីការដកហូតរក្សាទុកនិងប្រើប្រាស់វត្ថុតាំងរបស់ជនល្មើសឬជនជាប់ចោតចំណែងនីតិសុខភាពគឺលើកឡើងអំពីជំងឺទីទឹកលោកអ្នកកំពុងស្ដាប់ការផ្សាយវិទ្យុខ្មែរអន្តរជាតិ VAYO FM គណៈកម្មាធិការចិន្ត្រៃរដ្ឋសភាបានបើកកិច្ចប្រជុំនៅថ្ងៃច័ន្ទទី23ខែមករានេះដើម្បីពិនិត្យលើការស្នើសុំធ្វើវិសោធនកម្មបទបញ្ជាផ្ទៃក្នុងមេត្រា43ថ្មី៣ចែងអំពីប្រធានក្រុមមតិភេតិចនិងភាគច្រើនរដ្ឋសភាក្រោយបញ្ចប់កិច្ចប្រជុំគណៈកម្មាធិការចិន្ត្រៃរដ្ឋសភាបានធ្វើសេចក្តីសម្រេចរំលាយចោលដំណែងប្រធានក្រុមមតិភេតិចនិងភាគច្រើនរបស់គណៈបកសង្គ្រោះជាតិនិងគណៈបកប្រជាជនកម្ពុជាការសម្រេចនេះខាងគណៈបកស
ពីនេះគណៈកម្មាធិការអចិន្ត្រៃយ៍នៃរដ្ឋសភាបានបើកកិច្ចប្រជុំរបស់ខ្លួនដើម្បីពិនិត្យលើការស្នើសុំធ្វើវិសោធនកម្មបទបញ្ជាផ្ទៃក្នុងមាត្រា 48 ពីសមាជិកគណៈបកប្រជាជនកម្ពុជាចំនួន16នឹងគណៈបកសង្គ្រោះជាតិពីរូបជាលទ្ធផលគណៈកម្មាធិការអចិន្ត្រៃយ៍រដ្ឋសភាមកពីគណៈបកប្រជាជនទាំង16បានធ្វើសេចក្តីសម្រេចរំលាយចោលតំណែងប្រធានសម្លេងភៀតតិចនិងភៀតច្រើនរបស់គណៈបកសង្គ្រោះជាតិនិងគណៈបកប្រជាជនកម្ពុជាមានន័យថាតំណែងលោកកឹមសុខាជាប្រធានតំណាងរាស្រ្តសម្លេងភៀតតិចនិងលោកសោខេងប្រធានតំណាងសម្លេងភៀតច្រើនត្រូវបានលុបចោល លោកជាងវុនសមាជិកគណៈកម្មាធិការអចិន្ត្រៃយ៍នៃរដ្ឋសភាមកពីគណៈបកប្រជាជនបានបញ្យល់ថាមូលហេតុដែលគណៈកម្មាធិការអចិន្ត្រៃយ៍នៃរដ្ឋសភាសម្រេចរំលាយចោលតំណែងនេះដោយសារតែគណៈបកសង្គ្រោះជាតិកន្លងមកចរចាមិនស្មោះត្រង់ជាមួយនឹងគណៈបកប្រជាជនហើយភាពមិនស្មោះត្រង់នេះអាចនឹងជំរុញឲ្យរដ្ឋសភាទៅបំពានដល់អំណាចតុលាការលោកជាងវុនបានបន្ថែមទៀតថាយន្តការសម្លេងភៀតតិចនិងភៀតច្រើនមិនមែនបង្កើតឡើងដើម្បីចរចាដោះលែង
ក៏ណាធ្វើនឹងហើយបានទូនាទីស្មើនយោរដ្ឋមន្ត្រីគាត់ទៅដល់ក្តាំងនៅទីក្រុងប៉ារីសសម្បងស៊ីគាត់ជាសម្តេចហ៊ុនតែនថាម៉េចចាត់ទុកគាត់ជានឹងគាត់ជាដូចកាដាហ្វីដូចអីចឹងណាកូនរបស់សម្តេចតាក់ទងកូនគាត់ដោយសារចង់ងាយក្រោយទៅធ្វើយ៉ាងណាឲ្យមានតំណែងក្នុងគ្នាការពារខ្លួនអីចឹងណាអានឹងមួយបន្ទាប់មកទៀតមានរឿងច្រើនទៀតហើយឥឡូវជជែកគ្នាមិនស្មោះត្រង់ធំបំផុតហ្នឹងគឺខ្ញុំគណៈបកខ្ញុ
อันนั้นอัดสมัครตรงเลยอันนั้นก็ได้ยังยีทำมันสมัครตรงไอ้แม้แต่ปนังเตี้ยยังโยกตัวนิตีนิยุรันตรีไอ้มาอยู่รันไว้เตอร์ปลาเตอร์โคชนาปีนี้ปีนู้นไอ้เนื้อตามูทานสลัดต้อการชมมูทานจงไปบอกกันนะกลุ่มข้าในขนมสกสมรสีในข้างไกลกดยีทำไมครับบางคณะบ้าสมบูรณ์ยึดชนะชนะจัดตกที่จุดเตรียมไว้คุณไหนเนี่ยยืงขณะมายุนความปรังนักทีเนี่ยขนมปรีมาขนมสกเธอการจมูกเนี้ยคุยเธอการจมูกเนี้ยบางกีบานมันเอาขนมสกไปจัดตกที่จุดเตรียมบางไก่ท้ามนุษย์ไกลใช่ไหมมนุษย์ปรียืงยกเทียบไปขนมปรีปีมนุษย์ปรียืมมาขนมสกตอนเลยกีจัดตกถ่ายยืงเนี่ยอาเตยเจียมมนุษย์ปรีเฮ้ยคนทั้งหมดเปียเอานั่งได้ยืงตัวยอดบ้านเตะตรงตินังกาจอจ้าตามระยะบปทสมตินีวิ่งลูกเชียงบุญบ้านมันเจาะท่ากระดาปะแจงปีอาจเตะตรงเคลียดโดยการมันต้อนมิ้นใบบัญชีปฏิคณองนี้หรือก็อาจจูบเคลียบ้านในคณองกิจประชุมสภีปิงอ่องจีดำสมจมเรียบจูนท่าเมตราใส่สับประบายทำไมใบได้ใจหย่อมปีกลางเงี้ยระบบประเทศสำแรงเพียติดหนึ่งเพียชราในรอดสภีการล้างตามระยะบปทสมตินีระเวียงกระดาปะทอมทอมแจงปีดำมิ้นอัศนะในคณองรอดสภีปนแต่ปปทสันตินีนังกิจพรมเพียงมวยจำนวนตระบานกิมือเขินท้าหลบเจ้ากรอยปีเมดึกนอมทอมทอมจังปีฉลุกนี้ให้ปัญหากำได้ในอยู่ใบเจตการล้างจีบันต่อบันตัวรอฮอดดอมมิ้นกำรุงรุมเลียเจ้าเนื้อตูเนื้อตีประทินมาเตะเพียติดนังเพียจันการรุมเลียนี้บานทัวล้างกรอยปีเมียนประตกรรมปีลูกในยุโรปมันเตรหุ่นแสนดอยจอดประกันหมดเลยกันนะปะสังกูจิตท้า
ban pon pong cho cha don len nhà tu đại bẩm phiên don ẩm nai tu la ca rồi prata cam pi luộc hồn sen ca bị ngay từ tập bẩm buôn khai mạc ra đồng năng ri cana pa pro chi chun cam bị chia chấm nôn ha sập rục đại lịch khất na sâm luộc hay sầm rắn prata ra sập phe thưa vì sao tận cam bật bình chi prata nong ra sập phe trong pro ca sai sập bẩm bay thay bay ní nâng sna sâm co pro chung vi sa mạnh đầm bay an mắt thưa vì sao tận cam Look, Jam Punjit Montre John Pook and Apas and Cruciate Nung Cheers of Magic and Akamatica, Chantani Rosapir, Ban Krokachum Hotak and Apatabal Lookman Comtro Nutte, Man Comtro, Dai Look Aantam, Munung Chenchabab, Rubot Benchip, Take Nong, Nung Twir with Satanak Camp, Bot Benchip, Take Nong Mui, It Remink and Akamaka be sick and Akamakachum Pookak, the Bay Saksa, Sword in Dalk near Mun Benchun, the Kan Sapir Pinyong some right. ប៉ុន្តែនៅពេលនេះការធ្វើវិសោធនកម្មចេញពីគណៈបកប្រជាជនតែម្នាក់ឯងដូច្នេះគណៈបកលោកមិនអាចទទួលបាននោះទេហើយលោកថាការសម្រេចនេះជាការដើរថយក្រោយនៃលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាបើយើងពិនិត្យមើលមែនតើពីព្រោះបំណងរបស់សង្គ្រោះជាតិគឺចង់រៀបចំប្រព័ន្ធគ្រប់គ្រងសភាឲ្យមានយន្តការអង្គភាពស្ថាប័នបន្ទាប់មកត្រូវមានច្បាប់បន្ទាប់មកត្រូវមានអ្នកចូលទៅកាន់តួនាទីនៃអនុវត្តហើយ រៀបចំផ្ដាល់មធ្យោបាយដើម្បីធ្វើការងារទៅតាមច្បាប់ដែលបានកំណត់ច្បាប់បានចែងមានមតិភាកតិចមានមតិភាកច្រើនដូច្នេះជាដំណើរការមួយដ៏ល្អពីព្រោះយើងគិតថាជាសភារបស់ជាតិសម្រាប់កូនចៅយើងតទៅថ្ងៃអនាគតតំណាងរាស្ត្រតទៅថ្ងៃអនាគតក្រោយៗទៀតមិនមែនដើម្បីសម្រាប់បុគ្គលកម្មសខាឬបុគ្គលសមរាសីទេពាក់ព័ន្ធរឿងស្មោះត្រង់ខ្ញុំទុកជូនបងប្អូនអ្នកសារព័ត៌មានទុកជូនសាធារណមតិប្រជាប្រដ្ឋខ្មែរជាអ្នកវិនិច្ឆ
ដោយសារបញ្ហារវាងខ្មែរនិងខ្មែរយើងនៅតែមានជំនឿថាអាចជជែកដោះស្រាយបញ្ហាបានចំពោះការលើកឡើងដែលថាជំរុញឲ្យធ្វើខុសច្បាប់ឲ្យបំពានរំលោភអំណាចនីតិបញ្ញត្តិនីតិប្រតិបត្តិវាមិនពិតពីព្រោះមិនដែលមតិភាគតិចណាទៅបង្ខំមតិភាគច្រើនឲ្យធ្វើតាមដោយខុសច្បាប់នោះវាមិនអាចទៅរួចទេអាចធ្វើទៅបានទាល់តែមានការឯកភាពគ្នា ដូច្នេះរហូតដល់ពេលបច្ចុប្បន្នវាមិនមានពាក់ព័ន្ធអ្វីមួយដែលហៅថារំលោភបំពានអំណាចចំបីនោះទេយោងតាមបទបញ្ជាផ្ទៃក្នុងនៃរដ្ឋសភាប្រកាសតែ 8 ថ្មីដដែលបានបញ្ជាក់ទៀតថាប្រធានក្រុមតំណាងរាស្ត្រនៃគណៈបកនយោបាយក្រៅរដ្ឋាភិបាលដែលមានអាសនៈនៅក្នុងរដ្ឋសភាប្រកាសតែ 48 ថ្មីដដែលបានបញ្ជាក់ទៀតថាប្រធានក្រុមតំណាងរាស្ត្រនៃគណៈបកនយោបាយក្រៅរដ្ឋាភិបាលដែលមានអាសនៈនៅក្នុងរដ្ឋសភាប្រធានក្រុមតំណាងរាស្ត្រនៃគណៈបកនយោបាយត្រូវផ្ញើជូនប្រធានរដ្ឋសភាប្រធានក្រុមតំណាងរាស្ត្រនៃគណៈបកនយោបាយត្រូវផ្ញើជូនប្រធានរដ្ឋសភាប្រធានក្រុមតំណាងរាស្ត្រនៃគណៈបកនយោបាយត្រូវផ្ញើជូនប្រធានរដ្ឋសភាប្រធានក្រុមតំណាងរាស្ត្រនៃគណៈបកនយោបាយត្រូវផ្ញើជូនប្រធានរដ្ឋសភាប្រ
ក្នុងនោះក៏មានការចរចាតាមរយៈបពធសន្តិនិវិញលោកឈៀងវុនបានប្តឹងឲ្យសម្រេចចិត្តនិងការក្តីចំពោះគម្រោងធ្វើវិសោធនកម្មបទបញ្ជាផ្ទៃក្នុងនៅក្នុងរដ្ឋសភានេះត្រូវបានអ្នកវិភាគមើលឃើញថាដោយសារតែលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបរាជ័យក្នុងការបំបែកក្បាលម៉ាស៊ីនគណបក្សសង្គ្រោះជាតិ លោកកឹមសុខអ្នកវិភាគពីបញ្ហានយោបាយកម្ពុជាមួយរូបបានមើលឃើញថានេះជាល្បិចកលនយោបាយដដែលរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាយាមធ្វើឡើងពីមួយដំណាក់កាលទៅមួយដំណាក់កាលក្នុងការបំបែកក្បាលម៉ាស៊ីនតាំងពីថ្នាក់មូលដ្ឋានរហូតដល់ថ្នាក់លើត្រូវបានលោកកឹមសុខាបដិសេធបដិសេធពីព្រោះបើទោះបីជាធ្វើបែបណាក៏លោកកឹមសុខានៅតែមានចំហរឹងមាំនិងជជែកពិភាក្សាជាមួយនឹងលោកសំយ៉ាងស៊ី សូមជម្រាបជូនថាគម្រោងរំលាយបទបញ្ជាផ្ទៃក្នុងមេត្រា 46 នៅក្នុងនីតិស្វែងយល់ពីច្បាប់នៅថ្ងៃនេះអឿនភិរាបានធ្វើបទសម្ភាសន៍ជាមួយលោកមេធាវីសេងសង្ហេញសមាជិកគណៈមេធាវីនៃព្រះរាជាណាចក្រកម្ពុជាតេតងតឹងប្រធានបទការដកហូតរិះសាទុកនិងប្រើប្រាស់វត្ថុតាងរបស់ជនល្មើសឬក៏ជនជាប់ចោតចង់ដឹងបន្ថែមអំពីប្រធានបទនេះសូមអញ្ជើញស្ដាប់កិច្ចសម្ភាសន៍រវាងអឿនភិរានិងលោកមេធាវីជម្រាបសួរលោកមេធាវីសេងសង្ហេញបាទ
บ้านเจ้าประสมจุนลูกในสตาร์ทฮัลโลเมทวีสั่งสังเฮงจีสมาชิกคณะเมทวีในประเทศริจินิจักกัมพูชีบัดในสัปดาห์นี้ยังมีประเทศบอดทำไมมุ่ยทิศได้ในเยอมปีกาโดโฮดอะไรสารตุกหนึ่งปราบประวัติต่างระบบจุนหรือเมื่อหรือก่อจุนจับชาวบัดจีสมุดดมบงลูกเมทวีเนเปิลนะได้สมาชิกจับคลุ้นจนสงสัยในมันเนี่ยหนึ่งระบบอบานวัตถุต่างหรือก่อสมแบบตอคลุ้นโดยจีมโตหรือก่อลานระบบกวนตาวัตถุแต่นุตรอะไรสารตุกยังโดยมันได้ได้บัดให้เนี่ยน่าจะเนี่ยกรุบกรองในระบบถึงอนุบัติบาดชีดำบงยมสมกรุบรีมัดจุวิโยฟองไหลให้บนสนับและตามดานในขนมกรมีการที่ฉบับนี้บางยังอยู่เยี่ยมปีวัฏทกทางหรือก็วัฏทกไดกาปราประดกนงจิมชิวบายสำหรับประพฤติบ่อนเมื่อหรือก็ชี้ซ้ำแต่ละยังบางใจยังบางใจนกนงสมุนนี่คือยังบางใจออกจากจริงจริงนี่ตีมุ้ยคือวัฏทกทางตีปีคือบทโชว์ใบคือดำนาตีใบคือที่บททศดำปีดำไรดำบ๊อกจนรวงรู้ก็โดนจีจนแบบมือคือใบกันไหนหนึ่งเฮ้ยจังอ๋อนี่คือที่บททศต่างแล้วตลาดก้าโยมาเพื่อที่ต่างหรือก็บททศได้จับโยหรือจีมโชว์ใบแบบนี้ก็พลัดพันแบบมือหนึ่งจังบททศต่างไปนี่บางยังใจจะรู้มั้งคือกิจเฟอร์กำนันให้กำนันให้จับโยบททศต่างหรือกำนันให้ตัวตู้โยบททศต่างยังไปยื่นกับเล็กเมื่อกับเลือกการกำหนดให้ได้เดี๋ยวมีใจยังคงความแต่ที่ปรุงมาตอนบางกำหนดจากบ้านฮะวัตถุจากออกนู่นคือเราทัดใจเนี่ยเป็นจงกรสมพอดคือเนื้อขนมใจจากพร้อมเติบโตบานบานให้ประตอมาเทียบคือตอนใจจากพร้อมจุดเลยยื่นมือบานให้เนื้อขนมในผ่องใจคือบริษัทยื่นมือตนเลือวัตถุต่างเราทัดเท้าเพื่อตนเราแน่เราจงกรใจเนื้อขนมกบวนยุติธรรมบอกปฏิกรรมเฉียนนี่คือไปยื่นกับเลขจะวิ่งมือท่าตีมุ้ยเนี่ยน่าได้อ่านวอดเราขนมเกย์กาตัวตัวบางกับเท่าต่างนี่คือจิตตีมุ้ยที่มันเตรียมกับบางยุติธรรมมันเตรียมกับบางยุติธรรมก็ตัวตัวบางกับเท่าต่างหรือก็จับโยกับเท่าต่างหรือก็รับโอกับเท่าต่างบันตัวตัวกับเท่าต่างจับกับเท่าต่างหรือก็รับโอกับเท่าต่างอย่างนั้นคือหรือก็ไอ้เจียร์บอกจนหลงรู้หรือจนหลับเบอร์อย่างนั้นบันบาทจังก็จะตัวหายก็ไม่กำหนดให้ประกอบประเภทจะตามกำหนดให้เป็นลูกคือก็เป็นจูนมาต่อมามาตอนไหนเปรียดเรียกอย่างเป็นลูกเป็นแต่เปรียดอย่างก็จะตัวบ้านของเราเรื่องลูกก็ต้องเล่นตัวกดทอต่างลงไปคือมีนอุจจาระอยู่อุจจาระถ้าสมน้องเรื่องรู้ทางจราจรบุ๋ยมีนตู้ซับจนหลงกลัวมีนลานพอจนละเมอมีนมาโตมาจนหลงกลัวอย่างไปเนี่ยหรือก็เมียนตู้ซับหรือก็ซ้อมเปรียดมาจนหลงกลัวของนายเนี่ยคือเพื่อนเราต้องกำหนดให้บุ๋ยทางจังหวัดประจุนมาตอนใดมีมันเตรียมกฎหมายต่อตัวมันตุกในจราจรก็ตัวบ้านให้กดเฟื่อกำหนดให้ประจุนมาต่อเมาเปรียดเรียงเงี้ยเปรียดเรียงเงี้ยเฟื่อกำหนดให้ประจุนมาต่อเติร์ดได้จากความเติบสู่จังมาตอนนี้คือได้เราต้องทัดเราต้องกระดับได้ว่าจากความเติบสู่บ้านบ้านนึกนงดำเนินการบาการเสพสูบปิจัยกรอมเสพสูริโกเรื่องกระไดแต่งนุกกำปองไต่ทัดนึกนงตลาดกาตาสมันก็จะโดดโหดวัดโถตางแต่งนุกโดยจิมตโตริโกรถยนต์ก็จะส่งแบบตอกลวนระบบจนละเมอมาปราบปรามได้หรือเต้ลูกไม่ถุยบ้านเจ้าตัวนุกจำนวนน้ำผองแต่ยังแต่เล็กจะเมือครับตาวัดโถนุกตาเนี่ยนะนะสร้างจนโดดโหดจนมาปราบปรามคือยังบางสันจีนเราขนมมันตัวอาการสำหรับจากใดตัวคือมันเมียนจนน้ำมุ้ยยัวของปลาประเตใต้นกขนมจากในนี้คือมันเมียนมันเมียนเยียแรงเสียต่อการดับเพี้ยนของใช่ดีบัดยมอุติหอธาหรือก็สมแต่อาศึกสมใช่สมใช่บัดยมอุติหอธาเออมาโตมุ้ยหรือก็รถยนต์มุ้ยแต่ระบบรถรู้หรือระบบจนระเบิดเนี่ยจังก่อนอาจจะเสียสมตะใจในจับกรองตุ๊กตุบานใจล้านโยมาปราบราดำใบประกอบหรือบอรุปีหรือตัวจังโรครุ่นนักใจมาโตโยกมองปราบราดำใบตาพระจันไงออกวัดกันจังก่อนอาจจะเสียเราจะกรองตุ๊กซูดำใบโยกมองมองปราบราดำวิ่งก็แต่เราคงต่างไปนี่ไปหาตะคองสมรังขับนาบวุ้นก็อาใจอาได้วิ่งอาไกลเฉลยการอ่านเนี้ยระบบจะเอาความที่เราจูบอาจจะพอค่ะซ่อมแผลมวยหนึ่งผู้จะหอดหาจีมาโต้ระบบจนระเบิดแล้วจะขนมเกี่ยวมาโชว์ไปถึงต้องจูบเลยยังกดแอร์ต
đôi khi mình tay gò rẻ một hát ứ có mình tay một bài nhạc nó còn ai đặt điện xong nào xong cháy vượt thọ tiền luôn nước nó ta tặng một phòng ăn một thiên chi một bà tặng chắc là ai đặt điện bao chắc mình đang xe đó cả đặt điện xong cháy thì cũng biết thật nó không đầy là bao giờ làm được chúng hai còn ai liên tục xong cháy tiền chân buồn cút tiền chân lầm bớt có đôi khi mình tay cái làm được chúng mình tục ngay thêm tiền nhưng do mình tay còn rẻ của nó ăn tóc xây một câu chân cầm mơ là sẽ tôn cho nên rừng diếm rừng khi tình cảm đại ca đang thường chế nó có xây được một ba ba ngọt nó không ăn một kiện thật bản thân cứ ăn được một tam ca xây nó cứ luôn thọc rắm có đôi chỉ luôn ra đi thành nhà đại được luôn một chút độc nông lương ấy cứ quạt nhà cầm pin nhẹ mình tới cứ ai xây vô xong rẻ nó máu ăn được một ba ba thì mẹ ăn một kiện rứa co hồi đang mình đang đứng chân một chút mà càng ra bỏ con kia và bỏ con bệnh một bạn mỗi tiết đấy lúc mình thấy chấm pu vật thổ xem đã đôi chỉ lối rồi có chuyển chi nước sài co mà tôi rồi có lan đã tập bàn tập là cao khởi thang biên chua bẹp pon rồi có tập tụ bàn par bây giờ thì làm phơi làm chấm bàn nè nhưng trong tất cả này ta xem mà được cách ai lụa đồ nào vật thổ tiếng lục bàn đại được tây bàn nông nông cứ bản thân chia xong trẻ thành ông nó cứ chia một số bài đi ca một phần bọn làm mới cứ lô chào cầm chụp bông đẹp đó quạt trâu tai sầm lại chia đã chia trót sầm bạc rót mở sân chia đã chia trót sầm bạc rót nơi tam sầm là đồng bộ mũi mũi nó xuất tai nhiên ca ban nơi sầm là đồng bộ mũi mũi nó kêu nhiên lê ca thì ca là than chẳng lê ca thì ca là than mũi mũi nó cứ chia ông gặp phiếp tai thì xa túc nơi vật thổ tá rứa còn vật thổ đại chập vô ban thì bọn làm mới thành ông nút cứ quát mở sân chia trong xa trăm nó sầm lại tha ao bọc cô chia sầm bạc rót chẳng cứ lê ca thì ca là than ấy lâu về để chọn một chín năm một lê kha thì ca là tháng và hạ ca nghe chỉ môi nâng một tí ở sầm của một tí sẽ cây rành thọ có đôi chia ở một tí sẽ cây rành thọ nó cứ ba phơi ca cái hà thà phơi ca và cả bên tay lụt cái hà lụt lại long nữ xong và đẹp lại đây là lục nông sa cầm nó sầm lại ao thay chia sầm mặt rót chân rót bên chất lụt lục nông ca và cả lụt nó chạy thì cứ ở sai từ lớn ở chỗ bắp đây em pika đây thay của sa thuyền nặng nơi xong rồi đấy bỏ rồi thì bố anh nó có và cả đời mà sa cầm nó và cả tới chi hai giờ sa chi trong bà rồi cái tổ lơ sa cầm na bài tiên bài trôi thật thì ba này thằng sa cầm là trôi thật bố phát triển bù lại hay ăn được bọn ao ấy ao thì bọn ao rồi nó cứ cái thằng bà cả chi thằng bà rồi nó cứ sa cầm trôi thật bố cứ có ăn nhiên thức លក់ជាសាធារណៈបានហើយប្រកាសលក់ឡាយឡងជាសាធារណៈអនឡាញជនគាត់ដេញខាយបាទបាទអញ្ចឹងខ្ញុំសូមបញ្ជាក់ឡើងវិញប្រាក់ដែលទទួលបានពីការលក់នោះត្រូវចាត់ចូលជាសម្បត្តិរដ្ឋមិនចឹងបាទបាទជាសម្បត្តិរដ្ឋពីព្រោះនៅក្នុងតាមមន្ទីរនៅតាមអង្គភាពតុលាការមួយមួយមានលេខាធិការឋានហើយលេខាធិការឋាននឹងមានចំពោះនៃហិរញ្ញវត្ថុចំពោះនៃថវិកាសម្រាប់ចំណូលពីពីការពីនៃឬក៏ពីការ លក់ឡៃឡុងជាសាធារណៈនៅរបស់ណាមួយលោកឯងបាទបាទខ្ញុំសូមអរគុណច្រើនលោកមេធាវីសេងសង្ហេនដែលបានចំណាយពេលផ្ដល់បទសម្ភាសន៍អរគុណលោកមេធាវីបាទជម្រាបលាបាទបាទបាទព្រឹត្តិការណ៍នយោបាយសេដ្ឋកិច្ចនិងសង្គមមានផ្សាយជូនរៀងរាល់ថ្ងៃនៅក្នុងកម្មវិធីព័ត៌មានពេលព្រឹកចាប់ពីម៉ោង 6ដល់ម៉ោង 7ពេលថ្ងៃចាប់ពីម៉ោង 12ដល់ម៉ោង 7យប់ វត្តមានជាមុខព្រឹត្តិការណ៍នយោបាយសេដ្ឋកិច្ចនិងសង្គមមានផ្សាយជូនរៀងរាល់ថ្ងៃនៅក្នុងកម្មវិធីព័ត៌មានពេលព្រឹកចាប់ពីម៉ោង 6ដល់ម៉ោង 7ពេលថ្ងៃចាប់ពីម៉ោង 12ដល់ម៉ោង 7យប់វិទ្យុខ្មែរអន្តរជាតិ VAYO FM ព័ត៌មានជាមុខព្រឹត្តិការណ៍នយោបាយសេដ្ឋកិច្ចនិងសង្គមមានផ្សាយជូនរៀងរាល់ថ្ងៃនៅក្នុងកម្មវិធីព័ត៌មានពេលព្រឹកចាប់ពីម៉ោង 6ដល់ម៉ោង 7យប់វិទ្យុខ្មែរអន្តរជាតិ VA
tức đọc nơi sáu phố. Vô tầm miền tức đọc nơi sáu phố. Hơi tức nâng
mình mang chỉ chiếm rồi có chỉ tụt để chỉ tật để dựng bồ máu hơi như miền bò để lương thá nè hay tới nơi sau phù nữa mình tên tới vì ăn miên tật thì vì chỉ sau mũi để sau sợi riêng được trong phù nó khăn trái rồi viếng nay nay sợi riêng trong phù hơi nó sạch đóng hơi nó sẽ to khăn rồi bỏ phù dương nè hơi nơi cái lại nữa vì miền sau nó xem tầm miên tật tự đọc nơi cái lại nó ảnh nó dùng ao này dùng lấy để khơi thác tiệt tật các mày dùng hàng tật tiệt tật nó cứ chậm chậm mua là hai tập bay chỉ miên tật châu đã được nông sang phù nâng cái bánh mua là hết đây bạn đã ở miền tật đọc là con sông phù nó bị miền tràn có bệnh thái mua là hết và hai chỉ chất sập ram phía rối cứ bệnh đa một vị trường cần tham để trường cần tham dùng khơi nhấp nhọp trên kia nó bệnh đa một vị ca rồi liệt tham để sao mê ruột bế đứa con mê ruột xì để dùng hai thằng tham bế làm xế đó buổi tới miền mà chuyển nguồn tiếp nhẹ phật xà nhẹ phật xà tràn vừa cần tham nặng đã chân bị cần tham nặng tới cứ thua thì tật nặng hay miền khá tiết quạt thoát quạt miền khăn nhọc thảm là khăn nhọc thảm tới thua ở thảm bỏ dương nữa rồi liệt dù dù tới có khái tới chữ cần thảm nặng đại hãy có ói miền tiết tật nặng đại xem tiết khái bị chất sập ram phía rồi để khi này dưới nữa miền cả này khá quạt miền chữ ngữ mà hà rịch đôi chứ quạt miền chữ ngữ mà hà rịch nên cả lại xem về riêng đá tại đó sao phụ nâng đôi chứ mà hà rịch của viện thông mà hà rịch xoay xoay miền mà hà rịch cặp pin ové, cặp pin đại bố nữa, hay là khác biệt bên là maharis bố này nó biểu hiện là cao sự cao maharis nó từ rồi liệt nó lướt trong buôn nó thua miên tật động nên nặng đại, hay là khác miên chữ ngữ bẹt đốm, chữ ngữ bẹt đốm sao ấy, chữ bài tập ở bàn trên thời tam tập đốm, ở bàn nôm bàn cục còn tiếp tập nó bị cháo châu từ con trong buôn nó thua ở động nên nặng đại dựng ai tiếp tập đại, hay là khác miên chữ ngữ rồi bền trong buôn rồi bên đây việc rồi liền là sau phù nâng tới có thời miền tật nặng đá hay cả này xem tiếp miền chỉ ngực sau đầm rồng nôm nát sau đầm rồng nôm ram rải tới thua bọt chiêng tội nâng mình ban chân chờ tới thua cha chết tật nặng đá hay miền rồi liền đồng bền có ai thua ai miền chỉ ngực tít tật nặng đá như vậy bị rốt nhà vĩnh ta lại cả chỉ ngực tít tít mới có miền rốt nhà đôi mình bên tham tít tới đại bên chạy thằng con miền chỉ ngực này bà bẹp con chỉ mùi nâng rốt sở nhà nâng vía từ tam cầm rắc này tiết tật nâng này của tiết tật nâng miền bay cầm rắc đó cầm rắc xá cầm rắc lầm móm hay cầm rắc nguồn miền này tật tách tật mà xuống hay tật tràn hay bờ sân chỉ rốt sở nhà chỉ ruộm chủng phu nẹt để miền tật để qua tật chặt mình mà xuống mà thô mà tràn nâng mà tật tách ở sang miền rốt sở nhà ấy đằng ấy nữa tại bờ tật pi mà xuống mà tật tràn nâng rốt sở nhà miền pram sầm khắn tì muối cứ tha quạt tăng phù hơi dương mơ từ lửa bay phù bọc quạt nó dương khơi phư rồi lồn và tao mà tiếp khơi sập bọc quạt nó liền bảo để ta đập nó bị đảo lại con phù nó liền bảo á muối tiếp bị bấy khơi tha thoi tập nổ mặt bàn trà này một tập nó bị bầm máu tập đọt lại con lại sòng phù nó hay tì bún hàng trường tầng sòng kháng hay tì pram nó lang cả lâu khóc thao mà đà bạn là riêng nó scom để một ấy port bay của phe dương mơ rụ riêng mà đúng nó scom mấy bàn tay lang cả lầu để sao tập nó về phẩm mô nó không buồn nó tràn đọc thèm của môi lip chẳng đó đôi thèm của môi cả lầu chắc lang cả lầu bàn tay scom để riêng scom để rụ của nhau mình tạm đang sống khánh đó trang nghiệm một căn về thi sang này cả chị bà vĩnh thà ta nhận đại ca chủng ngữ tiện tập này qua từ tổ bàn nơi cả chị bà giảng đôi vậy khác thấy cả chị bà sống khánh cứ cả chị bà từ lâu mua lại đại bản đá áo miền tiệt chặt nặng còn ta nơi chủng phù mộc đại đẹp chủng ngữ châu mà dương miền tiệt chặt nặng miền này ta có tranh phò bị bạc hại phò bị bạc để ra quạt chư à chủng ngữ áo cần tham áo miền mà hà đi xây cái nữa cứ chỉ phò bị bạc nơi chủng ngữ tẻng núng ạ để thua ở quạt miền tiệt chặt nặng hay như chăng nơi chủng phù mộc đại đẹp chủng ngữ quạt miền tiệt chặt nặng tì muối áo quạt sầm rã có mỏi quạt thua cả thùng nữa nè hay tì pí dương ở quạt bình thoi rồi bỏ cả hai để sầm bồ chiết bảy cùng ở với chào tết của một căn nhà bảy để bớt tất cả là tràng tiết tất nơi sống phố nó đọc căn nhà khang tiết bớt xin chỉ tất năng tràng buôn thèm lít ấy dương bồn tất năng do tránh môi trường nuốn hay dương do tất năng từ vị phía rơ mơ mua là hẹp thả mất bạn miền tất đọc là năng mua là hẹp mũi này chắc sẽ tâm tình năng ca là bồn tất tranh vì không phù được bà con đang ta miền pa là vậy tại đây chúng người thương thương đại thế
chỉ tu tới mình miền phật ba poi thôn thôn nào thế bị pro dương bồm nướng cứ dương thưa từ tam cô ca cái hai cô ca a sấp xỉ cô ca ăn ná mày còn là tháp bờ sân chỉ miền mua là hết ở bờ sân chỉ miền phật ba poi ai được tha miền chlon mì rô đấy chlon mì rô tới thưa ơi là liệt sòng pu hình chẳng này còn này chỉ tu tới cả na kia riêng bồm nướng cứ thở sấm a cả lại nướng hay xong phải đẹp bồm nướng thở tập a đó nè hay cái đặt năm xa hai đồng bảy tục cà phê của mọi chlon rô nè จ้ะนั่นแหละสําหรับการบ่มนี้ដែរประสันบ่านៅពេលដែលបូមយកទឹកនៅក្នុងពោះរបស់គាត់ទៅមកពីនិតពីរោគមួយចំនួនហើយវាភាគឃើញហើយតើក្រោយមកទៀតគ្រូពេទ្យនឹងធ្វើការបូមទឹកចេញពីក្នុងពោះរបស់គាត់ទាំងអស់ក្នុងពេលតែម្ដងឬមួយក៏មានតាមដំណាក់ការតាមដំណាក់ការអានឹងបូមតាមដំណាក់ការគេមាននីតិវិធីនៃការបូមមកទេថាទឹកប្រប៉ុណ្ណឹងត្រូវបូមប្រប៉ុណ្ណេះហើយគេដាក់សរុបសាច់ដើម្បីជួយទប់ប្រការយើងបូមមក เวียนแม่ดอยตะตึกเอ้เวียดอยตังจิตสูดโยมโพแทสเซียมเวียดอยตังจิตสัตว์เอ้จังเถื่อเอาเนี่ยจังงือนึ่งบัดสัมเปียชีมก็ถลักเตียบถลักเอ้จังอันนั้นสิโกกานิติวิธีในการพยาบาลในการบ่มนึ่งดอกเตอร์ก็มีมีวิธีศาสตร์บ่ก็ได้จ้ะเฮาคิดจังปีวิธีศาสตร์ในการพยาบาลจังเอาโลกวิชาบัณฑิตจะมันเป็นทาตาจมือเตียจักนี่อาจมีวิธีบังการดำไปกับอ้ายการมีจมือได้ดิจมพ์วิธีบังการจมือเตียจักนั้นสำคัญบ่พอดคือบังการมูลเหตุได้บรรดาเอาที่ตึกมาไอ้จังมูลเ
bằng cá còn ao chư tham bay dừng đang đặt bê để dưng chư tham bay hái à mê rốt tham bay nó cứ thua ao sát tham dưng rồi liếc bằng đá tay chỉ cắn chân bị cắn tay chỉ tít tật chân dưng chạm vào sang bằng cá tham bay nó còn ao chư tham bay đang tới tít tật còn miền này bởi dưng miền tham xe dưng chia ba tham xe nó ao chia tới vì ở miền tít tật tê công khắc trả bởi dưng thoát dưng sờ cả lâu tới và thôi à ha sầm bố khăn à ha em phê cái đó hay bởi dưng miền trường ngư rộng bé nhưng phía ba rộng bé nhỏ chia từ đôi rộng bé tròn phù ấy á hay nẹt để miền ba nhà bé đốm phía ba bé đôi bàn tròn trớ ba nhà tròn nón phía ba tròn nón mày tròn trớ à nắng cứ dưng bằng cá cùng ở cá tít tất hay chắc là bay bằng cá cùng ở cá tít tất thử phía ba mu là hết bằng cá mu là hết đem nón ở tít tất lần tới cứ bằng cá chà con lục bịch mệt chà lúc đó say miền cả nhà lục miền bàn chỉ đẹp hái thì chung người tiết tắc đại miền cao phần chùa bỏ sai đời lục bịch mệt phiêu sờ đèn nên khi xong bịch chè lục miền thác lục bịch mệt cứ chia group bên ai kể tê chung người tu tới đại chia bịch mệt bạch trăm lấy clinic vật nạn bịch chia hay clinic vật nạn bịch chia cứ miền à say thà nước tiền lấy đập trầm pi bé tam bận lấy lời chia lấy trầm nông sản cắt kilo mai lấy trầm muối cơ bài sạc khăn từ say kèo lúc này cả ai thuê cao bị kêu chịu bao chỉ mùi lô bị chạm mà được toát ra mà giải lệnh từ được sập pi sai sai thì mỗi son cài sập bấy mập hay pi hà sập muối sai thì pi son đập làm pi buôn rồi hà sập làm muối son chết sập bấy លោកអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយព័ត៌មានវិទ្យុបានមកដល់ទីបញ្ចប់ហើយនៅពេលនេះនាងខ្ញុំអូនសុកឡាសូមអរគុណនិងសូមជម្រាបលា